វិស័យចលនាទ្រព្យគឺជាវិស័យសសរស្តម្ភមួយក្នុងការជួយជំរុញកំណើនសេដ្ឋកិច្ចរបស់កម្ពុជាហើយវិស័យនេះបានរីកចម្រើនយ៉ាងផុសផុលនាប៉ុន្មានឆ្នាំចុងក្រោយនេះប៉ុន្តែបន្ទាប់ពីពិភពលោកក៏ដូចជាកម្ពុជាបានរងនៅការឆ្លងរីករាលដាលនៃជំងឺ COVID-19 បានធ្វើឲ្យវិស័យដ៏សំខាន់មួយនេះរងផលប៉ះពាល់យ៉ាងខ្លាំងគួរឲ្យកត់សម្គាល់ផងដែរស្របពេលដែលទីផ្សារចលនាទ្រព្យកម្ពុជានៅមិនទាន់មានសន្ទុះល្អប្រសើរឡើងវិញផងនោះលោកសុនសៀបប្រធានសមាគមអ្នកវាយតម្លៃនិងភ្នាក់ងារចលនាវត្ថុកម្ពុជាក៏សម្គាល់ឃើញថាអ្នករកស៊ីនៅក្នុងវិស័យចលនាទ្រព្យមួយចំនួនក៏ហាក់ពុំទាន់គោរពតាមបទបញ្ញត្តិនិងច្បាប់ដែលបានចែងនៅឡើយទេដែលបញ្ហានេះកំពុងបង្កផលប៉ះពាល់ដល់បណ្ដាក្រុមហ៊ុនដែលមានអាជ្ញាប័ណ្ណនិងវិជ្ជាជីវៈត្រឹមត្រូវក្នុងការផ្ដល់ទំនុកចិត្តដល់អ្នកដែលចង់វិនិយោគលើទីផ្សារអចលនទ្រព្យកម្ពុជាតើមានសញ្ញាអ្វីខ្លះដែលបញ្ជាក់ថាអ្នកទាំងនោះគឺជាបុគ្គលដែលរកស៊ីខុសច្បាប់នៅក្នុងវិស័យអចលនទ្រព្យដើម្បីជ្រាបកាន់តែច្បាស់សូមស្ដាប់នៅការលើកឡើងរបស់លោកសុនសៀបដូចតទៅសញ្ញាដែលយើងអាចមើលឃើញទី1យើងមើលទៅលើតារាងដែលទទួលបានអញ្ញាប័ណ្ណពីនាយកនអបបាទហើយនៅពេលដែលពួកគាត់ផ្សព្វផ្សាយជាភ្នាក់ងារអចលនវត្ថុបាទអញ្ចឹងយើងយកផ្ទៀងផ្ទាត់ជាមួយនឹងតារាងនឹងឯងនៅពេលដែលគាត់អត់មានអញ្ញាប័ណ្ណទេក្រុមហ៊ុនដែលមានអត្តលេខបាទអត្តលេខអញ្ញាប័ណ្ណដែលចេញដោយនាយកអញ្ចឹងយើងបញ្ជូនទៅនាយកដើម្បីឲ្យគាត់ចាត់ចែងបាទវិធានការបន្តបាទអញ្ចឹងការផ្ដល់សេវាកម្មនេះគឺយើងមានអត្តលេខអញ្ញាប័ណ្ណបាទជាក្រុមហ៊ុនហើយបុគ្គលក៏មានអត្តលេខដែរវិញ្ញាបនបត្រវិជ្ជាជីវៈបាទហើយនៅក្នុងហ្នឹងយើងនឹងពង្រឹងបន្ថែមទៀតដើម្បីគុណភាពវិជ្ជាជីវៈរបស់យើងដោយលោកសាយមើលនៅតាមផ្លូវចរាចរណ៍កន្លែងដែលពីមុនមកមិនធ្លាប់មានស្តុបអញ្ចឹងនៅពេលដែលគេដាក់ស្តុបពិបាកដូចហាក់ដូចវាតឹងតែងណាស់ក៏ប៉ុន្តែនៅពេលដែលដាក់ស្តុបទៅវាមានសណ្ដាប់ធ្នាប់បាទយើងដូចគ្នានៅពេលដែលយើងគិតថាត្រូវទៅសុំអញ្ញាប័ណ្ណត្រូវទៅរៀនវិជ្ជាជីវៈត្រូវទៅមានប័ណ្ណពិសោធន៍ត្រូវទៅគ្រប់ក្រមសីលធម៌វិជ្ជាជីវៈបាទក្រមសីលធម៌វិជ្ជាជីវៈដែលខ្ញុំនិយាយនេះបងអញ្ញាគាត់និយាយដែរនេះគឺមានចំណុចលម្អិតនៅក្នុងនឹងដើម្បីឲ្យបុគ្គលប្រតិបត្តិហ្នឹងប្រតិបត្តិករហ្នឹងគាត់គោរពនៅក្រមសីលធម៌វិជ្ជាជីវៈនៅពេលដែលផ្ដល់សេវាកម្មបាទគាត់ត្រូវមានសមត្ថភាពវិជ្ជាជីវៈបាទគាត់ត្រូវមានសុចរិតភាពគាត់ត្រូវមានសមត្ថភាពបាទបាទគាត់ត្រូវមានការហៅថារក្សាការសម្ងាត់វិជ្ជាជីវៈឲ្យអតិថិជនបាទគាត់ត្រូវប្រតិបត្តិវិជ្ជាជីវៈដែរអញ្ចឹងទាំងអស់នឹងហើយវាមានខ្លឹមសារលម្អិតមួយមួយនៅក្នុងទៀតអញ្ចឹងដល់ពេលដែលគាត់ធ្វើខុសញាតិគាត់ក៏ដកអញ្ញាប័ណ្ណឬក៏ដាក់ជាបិញនៅក្នុងបញ្ជីខ្មៅមិនឲ្យប្រតិបត្តិទៀតអញ្ចឹងធ្វើឲ្យម្នាក់ខ្លាចដូចយើងជីកឆ្លងស្តុបបលិះផាកអញ្ចឹងខ្លាចហេតុអីបានត្រូវធ្វើឲ្យមានការខ្លាចរអាច្បាប់គឺដើម្បីឲ្យគ្រប់ច្បាប់គ្រប់ច្បាប់ដើម្បីអីដើម្បីសណ្ដាប់ធ្នាប់អ្នកល្អគឺត្រូវតែប្រព្រឹត្តល្អអ្នកដែលមានចេតនាចង់ធ្វើមិនល្អក៏នឹកឃើញច្បាប់ដែរខ្លាចគេពីណីបាទអញ្ចឹងត្រូវគ្រប់ដូចគ្នាទាំងអស់គ្នា
មានសណ្ដាប់ធ្នាប់ទាំងអស់គ្នានៅលើទីផ្សារទំនុកចិត្តគេមើលមកឃើញយើងល្អអញ្ចឹងលំហូរវិនិយោគនឹងចូលមកបន្ថែមទៀតសេវាកម្មបើយើងនិយាយពីការចូលរួមនៅក្នុងការបង្កើតនៅចំណូលជាតិរបស់យើងមិនជាច្រើនទេក៏ប៉ុន្តែបង្កបង្កើនទំនុកចិត្តខ្លាំងបាទបាទអ្នកវិនិយោគគាត់មកពីខាងក្រៅមកគាត់ជួបអ្នកណាគាត់ជួបមេធាវីនិងអ្នកផ្ដល់សេវាកម្មគាត់ជួបភ្នាក់ងារក៏ជាអ្នកផ្ដល់សេវាកម្មគាត់ជួបអ្នកវិនិច្ឆ័យតម្លៃក៏អ្នកផ្ដល់សេវាកម្មបើពួកគាត់ទាំងអស់ហ្នឹងមិនផ្ដល់ទំនុកចិត្តណាមិនមានវិជ្ជាជីវៈគ្រប់គ្រាន់ទៅដល់អ្នកវិនិយោគនៅពេលដែលគាត់ពិគ្រោះយោបល់ឲ្យទៅគេបាទអញ្ចឹងគេដកទំនុកចិត្តបាត់ហើយទំនុកចិត្តនេះគឺសំខាន់ដោយយើងមើលនៅក្នុងរឿងហេតុការណ៍ដែលកើតលើក្នុងទីផ្សារអញ្ចឹងអញ្ចឹងនៅពេលដែលបង្កជាបញ្ហានៅក្នុងទីផ្សារបាត់ទំនុកចិត្តទៅដល់អ្នកវិនិយោគ